វេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់ឆ្នាំទី5អាណត្តិទី2ឆ្នាំ2018ដែលរៀបចំឡើងដោយក្រមប្រសាខេត្តពោធិ៍សាត់ត្រូវបានប្រារព្ធធ្វើនៅវត្តបាកានស្រុកបាកាននាព្រឹកថ្ងៃទី14ខែធ្នូឆ្នាំ2018ក្រោមអធិបតីភាពឯកឧត្តមឈុនសុងប្រធានក្រមប្រសាខេត្តដោយមានការអញ្ជើញចូលរួមពីលោកសៃសុជាតិអភិបាលរងនៃគណៈអភិបាលខេត្តនិងឯកឧត្តមលោកជំទាវក្រមប្រសាខេត្តប្រធានអនុប្រធានមន្ទីរជំនាញខេត្តសមាជិកសមាជិកាមេភូមិមេឃុំប្រជាពលរដ្ឋសរុប240នាក់អាយដំឈុនសុងប្រធានក្រុមប្រឹក្សាខេត្តបានមានប្រសាសន៍ថាវេទិកាដ៏មានសារៈសំខាន់នេះមានគោលបំណងផ្ដល់នូវព័ត៌មានដល់ប្រជាពលរដ្ឋនិងអាជ្ញាធរដែនដីអំពីអតិភិបនៃការអភិវឌ្ឍសមិទ្ធផលធំធំពិភាក្សាលើរបាយការណ៍របស់ក្រុមប្រឹក្សានិងទទួលយកអនុសាសន៍សំណងពរក៏ដូចជាបញ្ហាប្រឈមនានារបស់ពួកគាត់ដើម្បីពិភាក្សានិងឆ្លើយតបប្រកបដោយប្រសិទ្ធភាពអាយដំបានលើកឡើងទៀតថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្ដេចអគ្គមហាសេនាបតីរាជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើប្រតិភូកម្មអំណាចដល់រដ្ឋបាលថ្នាក់ក្រោមជាតិដូចនេះដើម្បីពង្រឹងស្វ័យភាពនិងអភិវឌ្ឍនៅធនធានមនុស្សតាមរយៈការបណ្ដុះបណ្ដាលទស្សនកិច្ចសិក្សារៀបចំបង្កើតបណ្ដាញសមាគមក្រុមប្រឹក្សារបស់រដ្ឋបាលខេត្តថ្នាក់ក្រោមជាតិដើម្បីឲ្យអង្គវេទិកាដ៏មានសារៈសំខាន់នេះប្រព្រឹត្តទៅដោយភាពរលូននិងទទួលបានផ្លែផ្កាល្អប្រសើរទាំងអ្នកចូលរួមមានមតិរបស់អាជ្ញាធរដែនដីនិងតំណាងប្រជាពលរដ្ឋចាត់ទុកថាជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងការបំពេញការងាររបស់មន្ត្រីរាជការដែលបានបម្រើសេវាសាធារណៈត្រូវតែប្រកាន់ខ្ជាប់នូវគុណធម៌សីលធម៌មនសិការវិជ្ជាជីវៈនិងភាពស្អាតស្អំសម្ដៅបង្កើននូវជំនឿទុកចិត្តនិងភាពកក់ក្ដៅរបស់ប្រជាពលរដ្ឋឯកឧត្តមបានបន្ថែមទៀតថាក្នុងឆ្នាំ2018ក្រមប្រឹក្សាអាណត្តិទី2បានសហការល្អពីគ្រប់ស្ថាប័នមន្ទីរអង្គភាពនិងកងកម្លាំងប្រដាប់អាវុធខិតខំប្រឹងប្រែងក្នុងការអភិវឌ្ឍមូលដ្ឋាននិងបំពេញការងារប្រកបដោយគណនេយ្យភាពដំណាភាពនិងឆ្លើយតបក្នុងការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋនៅក្នុងរយៈពេលមួយព្រឹកនេះយើងទទួលបាននៅសំណួរនិងសំណងពចំនួន49ក្នុងនោះសំណួរនិងសំណងពផ្ទាល់មាត់8តាមលិខិត41ដែលជាទុកកង្វល់និងបញ្ហាប្រឈមសម្រាប់អង្គវេទិកាដោះស្រាយដូចជាសុខាភិបាលអគិសនីធនធានទឹកមន្ទីរព័ត៌មានអភិវឌ្ឍជនបទនគរបាលជលផលរាយនឹងធម្មពលសុរិយោដីនិងពាណិជ្ជកម្មត្រូវបានដោះស្រាយបាន 95%ចំពោះសំណួរនិងសំណុំពរដែលនៅសេសសល់ក្រុមការងារចងក្រងជាឯកសារសម្រាប់ដាក់ជូនថ្នាក់ដឹកនាំខេត្តពិនិត្យពិចារណានិងសេចក្តីព្រៀងលទ្ធផលគ្រប់ភូមិស្រុកដើម្បីផ្ញើជូនក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធ